អូខេបាទឥឡូវមានបងប្អូនយើងអូកំងពី5ឈុតបងប្អូនបាទ50000បាទសាច់គោលបាទ level 0 level 2 level 3មិនចូលគ្នាបាទនេះបាទមាននេះបាទ5ប្រអប់តែម្ដងបងប្អូនណាបាទមីហិលខ្ចប់ទៅហូបផ្ទះបាទយកឆ្អិនបងប្អូនយកឆ្អិនហ្នឹងស្មុកស្មាញតិចតើអីទេដើម្បីប្រកបចិត្តអតិជនបាទយកឆ្អិនយើងឲ្យដាក់ឆ្អិនបងប្អូនយើងពិបាកត្រូវសោះមីត្រូវដាំទឹកត្រូវនេះត្រូវអីច្រើននិយាយទៅបាទបើយកឆៅយើងមិនដាំទឹកដាក់ធម្មតាទេទឹកក្តៅយើងស្រាប់នោះដាក់គ្រឿងចូលមកបាទតែបើយកច្រើនត្រូវដាំទឹកដាក់អីសោះមីសោះបន្លែសោះសាច់បើហិតអីមកសែតបាទខ្ញុំរំលឹកនេះបងប្អូនបាទនេះអត់អីទេរៀបចំជូនភ្ញៀវឲ្យមកអែម50000ធ្លាប់ដាច់ផងបើលក់ដាច់ប្រហែលជាខ្ជិលបាទលក់អត់ដាច់ចឹងអត់ខ្ជិលទេដាច់យើងអឺទេបាទធុញទេមានផ្អាកឈប់យកឆ្អិនទៀតក៏មានវាលក់ចាស់ងោងមកចាស់មកមុខនោះអត់មានស្អាតអីសោះមិនចាស់បងគេហៅថាកញ្ចាស់មុខថាកញ្ចាស់ហ្នឹងថ្ងៃយើអើយដល់កអត់ប្រែអត់ផៅអីសោះខ្សែងោងខ្ញុំបានខ្ញុំធ្វើប្តីដែរបងចិត្តមានមកគេលក់អស់ស៊ីគេតែការធ្វើខ្លួនណាមើលអ្នកលក់មើលតាមខែតបអីអូគេស្វាងស្វាងតែចិត្តអតិជនឯងគាត់ភីវអត់ទិញអើយគេមានកូនដូចគ្នាហ្នឹងឬមានកូនណាមានទេគេគ្មានទេគេក៏នេះដែរស៊ីសងលើការធ្វើមនុស្សទេគាត់អ្នកទិញឃើញមុខគេហត់អស់ចាំលក់ដាច់មានហុងសុយលឹកក្រែមទៀតមិនស្អាតហុងសុយបងលេងចឹងងាប់ហើយប្រហិតមានអីផ្សេងផ្សេងបាទនេះអែមយកឆ្អិននេះស្មុកស្មាញបងប្អូននេះយូរតិចបាទThank you.
ហើយឆាបាយសាច់គោបងប្អូនបាទបាទបានទេឆានេះគេកំពុងសុបសាយកែងបងឆ្នាំបានមកតុកตําเลยហើយហូបសុកនឹងឆ្នាំង